Honda Scoopy 026ថ្មីកេះពណ៌ទឹកប្រាក់ចារបស់ក្រុមហ៊ុន Honda NCX ឥឡូវនេះចូលស្តុកមកណាបងប្អូនទាំងគ្នាចាបងរំលោះប្រចាំខែមួយខែ90ដុល្លារនិង100ដុល្លារស្ដើងចាពណ៌នេះស្អាតណាស់បងបងចានេះបងអាចអញ្ជើញមួយជាក់ស្ដែងខ្លួនឯងបានហើយសំខាន់ណាក្រដាសពន្ធគឺឆ្នាំ2026ចំតែម្ដងហើយសម្រាប់ម៉ូតូថ្មីបងបងដែលគាត់អញ្ជើញមកបងរំលោះហើយនឹងទិញដាច់ខ្ញុំថែមជូនអាំងប៉ាវមួយអាំងប៉ាវថែមជូនជាមួយនឹងផ្លាកលេខភ្នំពេញលេខពិសេសហ៎បងបងទាំងអស់គ្នាចាហើយម៉ូតូនេះគឺបែបដឹងរូបរាងបែបដឹងតែម្ដងចាស្អាតស្តុបខាងក្រោយចាលេខតួលេខម៉ាស៊ីនដដែលអក្សរ KT បងណាចារបស់ក្រុមហ៊ុនមានបានធានាជូនរយៈពេល2ឆ្នាំទៅលើគ្រឿងម៉ាស៊ីន Smart Key មាន2គ្រាប់ហ៎បងបងចាហើយកន្លែងកុងទ័រនេះរបៀប touch screen ហើយមានកន្លែងសាកថ្មនៅកន្លែងនេះកន្លែងសាកថ្មដដែលចាហើយកន្លែងកុងតាក់ភ្លើងនេះបងគ្រាន់តែកាច់សោមកភ្លឺតែម្ដងចាស្អាតខ្លាំងមែនតើចាំបើសិនជាបងបងមានចំណាប់អារម្មណ៍ចង់បងរំលោះអីបងអាច chat ឯកសារមកបានអ្នកធ្វើការសូមឯកសារ3មុខសម្រាប់អ្នករស់ស៊ីសូមឯកសារ2មុខហើយបើសិនជាមានចម្ងល់អីបន្ថែមបងអាចអញ្ជើញមកដល់ទីតាំងហាងផ្ទាល់ក៏បានដែរចាសម្រាប់ទីតាំងហាងម៉ូតូហេងហេងនៅលើបណ្ដោយផ្លូវវែងស្រេងទល់មុខដើមសេទំនើប K Mall ណាបងបងចាអរគុណ។